បំបីផ្លាស់ចូលភ្លាមបងបងអើយគឺថាភ្នៀគឺគាត់បុកកំងខ្លាំងមែនតើឥឡូវគឺបានចូលហើយណាកន្លង80វ៉ាត់ណាបងបងចាអីបំបីផ្លាស់នេះគឺថាលក់ដាច់ខ្លាំងមែនតើចូលអស់ចូលអស់ហ្មងបងបងចាស្រាប់បងបងណាដែលរងចាំជាមួយនឹងអីបំបីផ្លាស់គាត់អាចដាក់ការកំងបានណាឆាតចូលភេកមកបងបងចា